ពសវត្តនៅតែធ្វើឲ្យផលិតកម្មថោនដេកស្ដាយក្រោយលោកព្រៀបសវត្តស្ទើរតែคล้ายទៅជាតារាចម្រៀងនៃផលិតកម្មថោនបាត់ទៅហើយកាលពីឆ្នាំមុនប៉ុន្តែភ្លាមៗនោះខាងហងមាសសុំចរចាយកតារាចម្រៀងសំខាន់របស់ខ្លួនទៅវិញកំឡុងពេលនោះលោកករណាពេជ្រអ្នកគ្រប់គ្រងនៅថោនធ្លាប់និយាយប្រាប់អ្នកសារព័ត៌មានយើងដោយមិនសំដៅទៅលើតារាណាទេមានតារាខ្លះបានចុះកុងត្រាជាមួយថោនទៅហើយតែដោយសារតែមានការយោគយល់គ្នាអញ្ចឹងក៏ព្រមឲ្យគាត់ទៅវិញទៅថោនមិនចង់មានរឿងជាមួយនឹងអ្នកណាទេថ្មីត្បិតថាអតីតអ្នកគ្រប់គ្រងផលិតកម្មថោនរូបនេះមិននិយាយចំថាជាតារារូបណាក៏ដោយប៉ុន្តែគេដឹងថាតារាចម្រៀងដែលល្បីល្បាញហើយស្ទើរតែคล้ายទៅជាតារាថោននោះគឺលោកព្រៀបសវត្តបើទោះបីជាយ៉ាងណាកាលនោះអ្នកយកសារព័ត៌មានយើងធ្លាប់ទូរស័ព្ទទៅលោកព្រៀបសវត្តប៉ុន្តែត្រូវបានតារាល្បីជាង2ទសវត្សនៅហងមាសរូបនេះមិននិយាយអ្វីទាំងអស់ទាក់ទងទៅនឹងរឿងគេថាលោកប៊ីសចេញពីផលិតកម្មរស្មីហងមាសចូលថោនចុងក្រោយត្រូវបដូរចិត្តមកវិញនោះលោកព្រៀបសវត្តធ្លាប់បង្វល់សំណួរឲ្យទៅសួរថ្នាក់ដឹកនាំនៅហងមាសវិញម្ដងលោកអុកញ៉ាអឹងឆៃងួនថៅកែផលិតកម្មរស្មីហងមាសធ្លាប់ប្រាប់នាយកសារព័ត៌មានយើងតាមរយៈទូរស័ព្ទថាគ្មានរឿងដែលលោកព្រៀបសវត្តចង់ចេញពីហងមាសមិនដូចជាការលេចលឺទាំងនោះឡើយតាមព័ត៌មានថាបើមើលឃើញព្រៀបសវត្តនៅតែមានកេរ្តិ៍ឈ្មោះល្បីល្បាញដូចពេលនេះទើបធ្វើឲ្យថោនមានការសោកស្ដាយមិនបានខាត់លោកទុកនៅថោនហើយបណ្ដោយឲ្យលោកទៅត្រនំចាស់វិញប្រភពពីតារាថោនម្នាក់ដែលស្និទ្ធស្នាលជាមួយនឹងថៅកែផលិតកម្មបានបង្ហាញឲ្យដឹងថាថោនចង់ឲ្យព្រៀបសវត្តចាប់ដៃគូច្រៀងជាមួយនឹងមាសសុកសភាព្រោះអ្នកទាំងពីរពិតជាស័ក្តិសមគ្នាព្រោះសិតតែខ្លាំងខ្លាំងដូចគ្នាលោកព្រៀបសវត្តក៏ពេញចិត្តនឹងតារាចម្រៀងសោភាដែរប៉ុន្តែភ្លាមភ្លាមនោះហងមាសឆ្លាតបានចរចាយកលោកទៅវិញទើបធ្វើឲ្យពេលនេះសោភានៅតែពិបាករកដៃគូច្រៀងដែលស័ក្តិសមជាមួយនាងនៅផលិតកម្មថោនប្រភពបានបន្ថែមថាពេលនេះឱកាសដែលថោនចង់ទាញយកព្រៀបសវត្តសាជាថ្មីម្ដងទៀតគឺគ្មានទេព្រោះលោកព្រៀបសវត្តអាចនឹងច្រៀងនៅហងមាសរហូតចូលនិវត្តន៍តែម្ដងព្រោះថៅកែហងមាសបានជូនកាដូលោកតាមរយៈការផ្ដល់ឲ្យកូនប្រុសទាំង3របស់លោកច្រៀងនៅព្រឹត្តិកម្មដ៏ធំមួយនេះដោយមិនចាំបាច់ឆ្លងកាត់ការប្រឡងចម្រៀងដោយតារាផ្សេងផ្សេងទៀតឡើយប្រភពនោះយល់ថានេះជាចំណុចដែលថៅកែហងមាសចងជើងលោកព្រៀបសវត្តមិនឲ្យទៅណារួចពីព្រឹត្តិកម្មមួយនេះលោកព្រៀបសវត្តនៅតែរក្សាតំណែងជាតារាចម្រៀងឈានមុខគេនៅក្នុងហងមាសដដែលគិតត្រឹមឆ្នាំ2019នេះបើទោះបីជាកូនប្រុសទាំង3របស់លោកមានសវត្តសេរីវុឌ្ឍសវត្តមនីវ័ននិងសវត្តមនីនាគដែលពេញកំឡោះនិងច្រៀងក្នុងផលិតកម្មជាមួយលោកហើយអតីតតារាសាន់ដេខេមរៈស្រីមុនចូលមកត្រនំជាមួយលោកក្តីក៏ព្រៀបសវត្តនៅតែលើសគេដដែល
យ៉ាងណាគេថារលកក្រោយច្រានរលកមុននេះហើយបើសិនជាប្រៀបសវត្តមិនមានអ្វីថ្មីថ្មីទេតំណែងនោះនឹងប្រឈមមុខនឹងពិបាកគ្រប់គ្រងដែរប៉ុន្តែលោកប្រៀបសវត្តហាក់មិនខ្វល់ខ្វាយរឿងប្រឈមមុខនឹងរបូតតំណែងធំធំនោះទេទៅមួយរយៈចុងក្រោយនេះលោកកាន់តែបង្ហាញភាពស្និទ្ធស្នាលជាមួយនឹងភរិយាអ្នកស្រីឡុងស្រីមុំកាន់តែខ្លាំងជាងមុនទៅទៀតមិនចាញ់គូស្នេហ៍យុវវ័យប៉ុន្មានឡើយចាប្រិយមិត្តទស្សនិកជននេះចាជាការបង្ហើបប្រាប់ចាព័ត៌មានមួយដែលតាក់ទងទៅនឹងតារាចម្រៀងព្រៀបសវត្តចាគាត់ចាក៏បីបាត់ពីនៅក្នុងព្រឹត្តិការណ៍រស្មីហងមាសផងដែរដោយសារតែមានការលើកឡើងថាលោកព្រៀបសវត្តបានចុះកងត្រាជាមួយនឹងព្រឹត្តិការណ៍ថោនហើយក៏ប៉ុន្តែខាងហងមាសចាគឺគាត់បានយកត្រឡប់មកវិញតាមរយៈការចរចាគ្នាដោយមិនចង់បាត់បង់តារាចម្រៀងព្រៀបសវត្តចាទីបញ្ចប់ក្នុងនោះត្រូវបានគេគិតថាថោនកំពុងតែដេកស្ដាយក្រោយតារាចម្រៀងព្រៀបសវត្តផងដែរចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា